សាវនាកាតមានរយៈពេលមួយខែប្រព្រឹត្តទៅក្នុងក្របខ័ណ្ឌនៃយុទ្ធនាការបោះសម្អាតអំពើពុករលួយទ្រង់ទ្រីធំដឹកនាំដោយបរិសុទ្ធក្លាវៀតណាមគឺលោកប្រមុខបកញៀនភូចុងដែលជាអិសរជនដ៏មានឥទ្ធិពលបំផុតនៅក្នុងប្រទេសលោកធ្លាប់បានកោះកកាយទម្លាក់រដ្ឋមន្ត្រីជាច្រើនរូបនិងធ្លាប់បានជំរុញឲ្យអតីតប្រធានាធិបតីវៀតណាមសុំលាលែងចេញពីតំណែងផងកាលពីដើមឆ្នាំ សម្រាប់សាវនាកាថ្ងៃនេះរដ្ឋអាជ្ញាត្រូវធ្វើការចោទប្រកាន់ជាផ្លូវការអ្នកទទួលខុសត្រូវនិងមន្ត្រីចំនួន21នាក់ពីបទបានទទួលលុយសំណូកប្រមាណ7.7លានដុល្លារពីក្រុមហ៊ុនជាង100ជាថ្នូរនឹងការសម្រួលកិច្ចការរដ្ឋបាលដឹកជញ្ជូនពលរដ្ឋឲ្យត្រឡប់ចូលស្រុកវិញមុនការបិទប្រទេសប្រឆាំងនឹងកូវីដ-19 ជនជាប់ចោតដប់ប្រាំបីនាក់ក្នុងនោះមានម្នាក់ជាអតីតអនុរដ្ឋមន្ត្រីក្រសួងការបរទេសឈ្មោះលោកតូអាញ់ស៊ុងអាចនឹងមានទោសដល់ជីវិតបាទតាមប្រភពសារព័ត៌មានរដ្ឋវៀតណាមដដែលសំណុំរឿងពុករលួយនេះមានតម្លៃសរុប9.5លានដុល្លារក្នុងនោះជាង2.6លានដុល្លារគឺជាប្រាក់សំណូកមន្ត្រីនគរបាលដើម្បីបានរួចខ្លួន សូមបញ្ជាក់ថានៅដើមឆ្នាំ2020វៀតណាមគឺជាប្រទេសដំបូងគេមួយក្នុងតំបន់ដែលសម្រេចបិទព្រំដែនដើម្បីទប់ស្កាត់ការចម្លងរីករាលដាលនៃជំងឺកូវីដ-19រដ្ឋាភិបាលបានរៀបចំយន្តហោះដឹកជញ្ជូនតម្លៃថោកជិត800ជើងដើម្បីនាំពលរដ្ឋរស់នៅបរទេសឲ្យត្រឡប់ចូលស្រុកវិញក៏ប៉ុន្តែពលរដ្ឋទាំងនោះត្រូវប្រឈមនឹងសំណុំបែបបទរដ្ឋបាលស្មុគស្មាញខ្លាំងណាស់ដោយត្រូវបង់ថ្លៃសម្បត់យន្តហោះនិងថ្លៃធ្វើចត្តាឡី